ខ្ញុំបាទជួនធូសូមគោរពទូរទស្សនិកជនដែលកំពុងទៅតាមដានទស្សនាកម្មវិធីធុរកិច្ចថ្ងៃនេះបាទថ្ងៃនេះគឺខ្ញុំបាទបានលើកប្រធានបទមួយគឺចំណងជើងថាសញ្ញាបៀទី11របស់ Donald Trump បាទសញ្ញាបៀទី11នេះគឺថាជាសញ្ញាបៀចុងក្រោយដែល Donald Trump បានសរសេរសភៅមួយក្បាលហើយគាត់ដាក់ថាធៀបផ្សំធុរកិច្ចហើយបណ្ឌិតគួយធីវីគឺនៅក្នុងបន្ទប់ផ្សាយជាមួយខ្ញុំបាទដើម្បីឆ្លើយទៅនឹងសំណួរប៉ុន្តែមុននឹងជួបជាមួយនឹងបណ្ឌិតគួយធីវីខ្ញុំបាទសូមកញ្ញាសម្រាមួយផ្លិតសិនបាទបាទទូរទស្សនិកជនជាទីគោរពសូមជួបជាមួយបណ្ឌិតគួយធីវីតែម្ដងបាទជំរាបសួរទៅបណ្ឌិតបាទបាទលោកបណ្ឌិតសញ្ញាបៀទី11ដែលជាធៀបផ្សំដ៏សំខាន់របស់លោក Donald Trump ដែលគាត់បានសរសេរហើយគាត់ដាក់គាត់ថាសញ្ញាបៀបើសិនក្នុងនាមជាអ្នកជំនួញឬក៏អ្នកធុរកិច្ចឬក៏អ្នកដែលចង់កិច្ចការរុស្ស៊ីនោះគាត់ថាត្រូវតែស្វែងយល់ពីសញ្ញាបៀ11សញ្ញារបស់គាត់ប៉ុន្តែគាត់ថាធ្វើតាមក៏បានមិនបាច់ធ្វើតាមក៏បានបាទនេះគ្រាន់តែជាសញ្ញាបៀរបស់គាត់អញ្ចឹងអាទី11នោះយ៉ាងម៉េចទៅលោកបណ្ឌិតបាទអាទី11ហ្នឹងគាត់ដាក់ឈ្មោះឲ្យសិលឹកបៀហ្នឹងថា Hell Fun បាទខ្មែរយើងនិយាយថាម៉េច Hell Fun ហ្នឹងអឺចូលសបាយបាទឲ្យយើងហ្នឹងត្រូវតែសបាយខ្លះណាកុំគិតតែពីប្រឹងប្រែងធ្វើការខ្លាំងពេកត្រូវមានពេលវេលាសបាយអញ្ចឹងឬម៉េចមែនទេមែនមែនទេអញ្ចឹងមែនមែនអញ្ចឹងណាបាទសិលឹកបៀហ្នឹងធំហ៎បាទអឺសិលឹកបៀហ្នឹងពេលដែលបកសិលឹកបៀគាត់ហើយអត់សិចស៊ីទេបាទតែបើយល់សិចស៊ីម៉ាច់បាទហើយជោគជ័យមិនជោគជ័យខ្វះសិលឹកបៀហ្នឹងក៏អត់ជោគជ័យដែរបាទអត់អាចទៅជាអ្នកមានរាប់លានដុល្លាររាប់កោតបានទេបើខ្វះសិលឹកបៀឥឡូវខ្ញុំបកបោះគាត់សិនបាទអឺគាត់ថា I don't kid myself ខ្ញុំមិននិយាយកុហកទេបាទគាត់ថាជីវិត life is very fragile ជីវិតផុយស្រួយណាស់ហើយand success doesn't change that ហើយជោគជ័យអត់ផ្លាស់ប្ដូរអាហ្នឹងទេអត់ផ្លាស់ប្ដូរអាផុយស្រួយហ្នឹងទេជោគជ័យនៅអាផុយស្រួយចឹង if anything success make it more fragile បើសិនជាមានវិញបើសិនជាមានការផ្លាស់ប្ដូរវិញមាន change វិញជោគជ័យធ្វើឲ្យវាកាន់តែផុយទៅទៀតធ្វើឲ្យជីវិតកាន់តែផុយស្រួយទៀតanything can change ស្អីក៏ដោយក៏សិតអាចផ្លាស់ប្ដូរបាន without warning អត់ព្រមានទុកជាមុន and there is why I try not to take any of what happened to seriously ហើយហេតុអញ្ចឹងហើយខ្ញុំអត់ទុកគិតអ្វីមួយ too seriously ដូចថាធ្ងន់ចិត្តពេកទៅលើអីមួយដែលកើតទុកតើទុកធ្ងន់ចិត្តពេកទៅលើអ្វីដែលបានកើតឡើងនោះទេគាត់ថាក៏អត់ទុកសោកច្រើនពេកទេ money was never big motivation for me លុយមិនដែលជាហេតុផលជំរុញធំសម្រាប់ខ្ញុំទេ except as a way to keep score លើកលែងតែជាវិធីរក្សាពិន្ទុ the real excitement is playing the game សេចក្តីរំភើបពិតប្រាកដនោះគឺការលេងហ្គេមលុយហ្នឹង
I don't spend a lot of time worrying about what I should have done differently. ខ្ញុំមិនចំណាយពេលច្រើនខ្វាយខ្វល់ទៅលើអ្វីដែលខ្ញុំធ្វើខុសនោះទេ or what's going to happen next ឬអ្វីដែលកើតឡើងបន្ទាប់នោះទេ If you ask me exactly what the deal I'm about to describe or add up to in the end បើសិនជាអស់លោកអ្នកសួរខ្ញុំថាតើធុរកិច្ចពិតប្រកបខ្ញុំអ្វីនៅដែលខ្ញុំត្រូវនឹងបន្ថែមបន្តបន្ទាប់នោះនៅចុងទីបញ្ចប់នោះជាធុរកិច្ចអីទៅវិញ I'm not sure to have a very good answer ខ្ញុំមិនប្រកាសថាខ្ញុំមានចម្លើយដ៏ល្អនោះទេ except that លើកលែងតែថា I have had a very good time making them ខ្ញុំមានពេលល្អពេលច្រើនដើម្បីធ្វើវានេះពាក្យដើមរបស់ត្រាំបាទចង់ឲ្យលោកបណ្ឌិតសម្រាយសាមញ្ញធម្មតាអង់គ្លេសជួនកាលសរសេរទៅមុនក្រោយមុនក្រោយដល់បកទៅមុនក្រោយអញ្ចឹងណាអញ្ចឹងបើយើងសម្រាយសាមញ្ញតាមសារបានជាខ្មែរយើងលោកបណ្ឌិតអាចសម្រាយបានយ៉ាងម៉េចវិញអូខេខ្ញុំសម្រាយស្ទីលខ្មែរដើម្បីឲ្យស្រួលស្ដាប់ព្រោះត្រាំស្ទីលអាមេរិកាំងបាទហើយត្រាំជាអ្នកប្រាជ្ញទៀតអ្នកប្រាជ្ញខាងលុយទស្សនវិទូលុយវិទូអញ្ចឹងពិបាកស្ដាប់អញ្ចឹងយើងធ្វើឲ្យសាមញ្ញប៉ុន្តែខ្ញុំអត់ទាន់ពុះទេគាត់ធ្វើឲ្យស្រួលស្ដាប់តែអាចនៅតែពិបាកយល់អញ្ចឹងចាំឲ្យចាំខ្ញុំពុះតាមកោហេវហ្វាន់ហ្នឹងជាឈ្មោះចំណងជើងសលឹកបៀចុងក្រោយទី11របស់គាត់ថាចូលសបាយហើយគាត់ថាគាត់អត់កុហកទេព្រោះអីស្ដាប់ចំណងជើងទៅហើយស្ដាប់ខ្លឹមសារគាត់និយាយដូចជាកុហកអញ្ចឹងប៉ុន្តែគាត់ចង់ថាការពុតក៏អត់កុហកទេរបស់មួយគឺជីវិតផុយស្រួយផុយស្រួយមែនទែនងាយងាប់ជីវិតងាយងាប់ដឹងងាប់ថ្ងៃណាពេញខ្នល់ពេញកម្ពុជាពេញពិភពលោកទាំងយើងទាំងគេនឹងងាប់មិនណាផុយស្រួយមែនទេហួចដល់អាជីវិតវាផុយស្រួយមួយហើយប៉ុន្តែ business ក៏វាផុយស្រួយដែរហើយបើយើងបានជោគជ័យហើយវាអត់ដូរអាភាពផុយស្រួយហ្នឹងឯងវានៅតែផុយស្រួយហើយបើសិនជាវាដូរវិញណា if anything បើសិនជាមានអីដូរវិញគាត់ថាអាជោគជ័យហ្នឹងហិតតែផុយស្រួយជាងអាអត់ជោគជ័យទៀតពេលយើងអត់ជោគជ័យអត់សូវផុយស្រួយទេប៉ុន្តែជោគជ័យទៅជីវិតហិតតែផុយស្រួយទៀតជីវិតនេះទាំងជីវិតរូបវ័នបុគ្គលយើងទាំងជីវិតនីតិបុគ្គលក្រុមហ៊ុនយើងគឺជីវិត business ហ្នឹងអញ្ចឹងបើអញ្ចឹងគាត់ថាបើវាអត់មានអីនឹងទេវាដូររហូតហើយវាផុយស្រួយរហូតបើសិនជាវាបើមានបើជោគជ័យហិតតែផុយស្រួយ
អានឹងបើសិនមានការដោវិញដោពីមិនសូវភ័យដោទៅកាន់តែភ័យគាត់ចង់ថាអញ្ចឹងហើយការផ្លាស់ប្ដូរអត់មាន warning អត់មានព្រមានទុកមុនទេអញ្ចឹងអត់ប្រាប់យើងទុកមុនទេដល់អញ្ចឹងគាត់ថាគាត់អត់ខំព្យាយាមអឺគិតអីអឺទុកសោកខ្លាំងពេកយីទៅលើអ្វីដែលវាបានកើតឡើងរួចទៅហើយគាត់អត់នៅទួញសោកអាហ្នឹងពេកទេគាត់គិតតែបច្ចុប្បន្នហើយទៅអនាគតសូម្បីតែទៅអនាគតអ្វីថាទៅថ្ងៃមុខទៅគាត់វាយ៉ាងម៉េចនោះក៏គាត់អត់ខ្វល់ទៀតមិនមិនខ្វល់ទេគាត់អត់គិតបើពេលព្រួយបារម្ភពេកទេថាទៅស្អែកគាត់នឹងយ៉ាងម៉េចខាងស្អែកគាត់យ៉ាងម៉េចក៏អញ្ចឹងគាត់ថាអានឹងលុយគាត់ថាលុយអត់ជាហេតុផលធំសម្រាប់គាត់ដែលគាត់ធ្វើវិនិយោគធ្វើ business ហ្នឹងមិនដើម្បីលុយទេគាត់ថាលើកលែងតែវារក្សាពិន្ទុto keep score ពិន្ទុលុយពិន្ទុលុយហ្នឹងលើកលែងពិន្ទុលុយហ្នឹងទៅជាហេតុផលធំជាហេតុផលធំដែលគាត់ត្រូវធ្វើធុរកិច្ចហ្នឹងហើយគាត់ថាអឺគាត់ថាសេចក្តីរំភើបពិតប្រាកដនោះ the real excitement នោះគឺ playing the game គឺលេងអា game ហ្នឹង game លុយហ្នឹង game ពិន្ទុលុយហ្នឹងអានឹងគឺសេចក្តីរំភើបពិតមានអាលុយដែលបានទេមានលុយហ្នឹងឯងដែលធ្វើឲ្យគាត់រំភើបអឺគឺអាលេងហ្គេមលុយនោះដែលធ្វើឲ្យគាត់រំភើបគាត់ចង់ថាអញ្ចឹងអឺហើយចំណុចមួយទៀតអានឹងមិញគាត់ខ្ញុំនិយាយហើយប៉ុនគាត់និយាយមកក្រោមទៀតគាត់ថាអឺគាត់អាមួយវាកន្លងផុតយើងធ្វើខុសហើយយើងຕົកសោកគាត់អត់គិតអានឹងច្រើនពេកទេឲ្យវាទៅប៉ុន្តែអាមួយទៀតអយើងត្រូវធ្វើទៅខាងមុខដូចយើងលេងហ្គេមអញ្ចឹងធ្វើទៅខាងមុខយើងដេកព្រួយថាអថាធ្វើខុសក៏គាត់មិនអមិនទៅកើតទុកពេកដែរអទៅលើអ្វីដែលថាបើសិនធ្វើខុសអពួកយើងធ្វើនៅខាងមុខតើមានអីកើតឡើងនោះអហើយគាត់ថាបើសិនជាមានគេសួរគាត់ថាជួយអាធុរកិច្ចចុងក្រោយរបស់គាត់នោះតែគាត់ទៅបន្ថែមមកពួកគាត់ធ្វើធុរកិច្ចច្រើនរហូតឃើញមួយធ្វើមួយឃើញមួយធ្វើមួយដល់ឡើយអាបន្ថែមចុងក្រោយរបស់គាត់នោះរហូតដល់ចុងទីបំផុតដល់គាត់អស់ជីវិតនោះ at the end នោះអ all add up to at the end នោះគឺថាអាធុរកិច្ចទាំងអស់សរុបចូលលើអាគាត់ធ្វើមកហើយវាមានច្រើននៃធុរកិច្ចប៉ុន្តែពីជីវិតគាត់ពីនឹងទៅមុខទៀតតើបូកសរុបអានៅមុខទៀតអាមានច្រើនពីមុនមកគេដឹងហើយប៉ុន្តែជួអាទៅមុខទៀតទៅបន្ថែមធុរកិច្ចអីខ្លះបូកចូលនេះទាំងអស់អាទៅមុខឯងនិយាយថាទៅមុខឯងគាត់នឹងធ្វើអីទៀតរហូតដល់ ADN ដល់ចុងបញ្ចប់នៃជីវិតគាត់គាត់ថាគាត់អត់មានចម្លើយត្រឹមត្រូវទេអូចម្លើយល្អនឹងឆ្លើយឯងអលើកលែងតែគាត់មាន good time ពេលល្អពេលច្រើនសម្រាប់រស់នៅទើបគាត់មានចម្លើយអញ្ចឹងសម្រាយឲ្យស្រួលស្ដាប់អញ្ចឹង
បាទអរគុណលោកបណ្ឌិតបាទនេះគឺជាសញ្ញាបត្រទី11របស់ Donald Trump លោកបណ្ឌិតគួយធីវីបានពន្យល់បកស្រាយទៅតាមអ្វីដែលជាសំណេររបស់លោក Donald Trump ដែលជាប្រធានាធិបតីសហរដ្ឋអាមេរិកនៅពេលបច្ចុប្បន្ននេះបាទខ្ញុំបាទសូមកញ្ញាសម្រាប់មួយផ្លេតសិនបន្តិចទៀតនឹងជួបជាមួយបណ្ឌិតគួយធីវីសាជាថ្មីដើម្បីពន្យល់ពុះបំបែកនៃខ្លឹមសារនៃសញ្ញាបត្រទី11បាទទូរទស្សនិកជនជាទីគោរពសូមជួបជាមួយបណ្ឌិតគួយធីវីសាជាថ្មីបាទជំរាបសួរសាជាថ្មីបាទលោកបណ្ឌិតបាទបាទចង់ឲ្យលោកបណ្ឌិតពុះបំបែកនៃខ្លឹមសារដែលអានឹងតាមគំនិតរបស់លោកបណ្ឌិតយកមកចម្រាញ់ចេញជាផលិតផលសម្រាប់មួយដែលជាគំនិតខ្មែរយើងហើយខ្មែរយើងយកមកនិយាយប្រាប់តគ្នាអញ្ចឹងណានិយាយប្រាប់តគ្នាថាអាសិលឹកទី11វាចេះអានឹងតាមគំនិតបំបែកនៃខ្លឹមសារចំដែលលោកបណ្ឌិតគិតឃើញថាហ្នឹងវាមានន័យអញ្ចឹងបាទបាទអហេវហ្វាន់នេះខ្លីឯអាសិលឹកបៀទី11នេះតែបើនិយាយទៅគឺរាប់ខែបាទហើយអនិយាយអត់អស់ទេតែត្រាំយកមកសង្ខេបយ៉ាងខ្លីបាទហើយប៉ុន្តែនៃវាកັບពពកអញ្ចឹងអញ្ចឹងខ្ញុំហៅវិធីម៉េចធ្វើឲ្យស្រួលយល់បាទអហើយទោះបីយ៉ាងណានិយាយវាមិនអស់ទេអយើងស្ដាប់មើលថាហេវហ្វាន់ចូលសបាយឲ្យយើងជាសិលឹកបៀធ្វើឲ្យយើងទៅអ្នកមានរាប់លានទៅរាប់កោតទៅគាត់វាអត់សមបាទវាមិនសមសិលឹកបៀបាទប៉ុន្តែដល់យល់សមមកបាទអឺមុននឹងបញ្យល់រឿងហ្នឹងអឺខ្ញុំលើកពាក្យរបស់Steve Jobs គាត់ដាក់ពាក្យ love ស្រឡាញ់បាទវាអត់ដូចគ្នាទាំងស្រុងទេប៉ុន្តែវានៅក្នុងកន្ត្រកតែមួយចកោមតែមួយលើអខ្ញុំនិយាយតាមស្ទីលខ្ញុំណាមហេបានស្រួលយល់ហើយបានពុះត្រាំយល់ហ្មងអខ្ញុំឮគេនិយាយថាអ្នកលេងបៀលេងអាប៉ោងលេងជុលមាន់លេងកាស៊ីណូលេងអីហ្នឹងជក់មែនទែនជក់រហូតដល់បោះគូតខោដល់លក់ផ្ទះលក់ដីទៀតតែការប៉ិនខ្ញុំមិនដឹងទេអបើគេថាជក់ដល់ពេកក្បាល8ជាន់ណាអាហ្នឹងជក់រហូតដល់ខ្លះទៅអស់ទៅសម្លាប់ខ្លួនហ្មងអខ្លះទៅលក់ខ្លួនបើស្រីលក់ខ្លួនអានឹងជក់មែនទែនគឺថាអស់អីអស់រហូតដល់ងាប់ជីវិតអានឹងខ្ញុំរុញដល់កន្លែងរឿងទៅស្រួលយល់អាហ្គេមលុយនេះហ្គេមលុយរបស់ត្រាំអឥឡូវវិលចូលទៅដល់អធុងលុយអរបស់ត្រាំអកម្ពុជាទាំងមូលមើលមកផ្លេតគឺជាប្រទេសគឺជានគរមើលឲ្យធ្លោះគឺជាធុងហ្គេមមួយដ៏ធំធុងលុយមួយដ៏ធំហើយអអ្នកវិនិយោគទាំងអចលនទ្រព្យទាំងវិនិយោគនៅក្នុងវិស័យឧស្សាហកម្មផ្សេងៗ business ផ្សេងៗ
គឺមានធុងធុងកែមទុយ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 ខ្ញុំនិយាយអាធុងកែមធំហ្នឹងគឺប្រទេសភ្នំពេញហ្នឹងគឺធុងកែមកម្ពុជាហ្នឹងធុងកែមឲ្យកាន់តែធំទៀតពិភពលោកទាំងមូលគឺជាធុងកែមលុយធំហ่ะហើយលុយវាចរាចរទាំងកោតមានទាំងលៀននេះទាំងកោតមានទាំងកោតនេះពាន់កោតមានពាន់កោតនេះទាំងតោនលុយវាចរាចរពីលើចុះមកក្រោមហើយពីក្រោមឡើងទៅលើហើយពីលើចុះមកក្រោមវាចរាចរនៅក្នុងធុងកែមលុយនៃពិភពលោកដល់យើងមើលធ្លុះអាហ្នឹងឯងមើលធ្លុះលុយអមានអ្នកវិនិយោគទុយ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 ពេញដីបើកើតធុងកែមនៅទុយទុយនៅក្នុងធុងកែមប្រទេសដើម្បីចាប់យកលុយអាទុយទុយហ្នឹងអញ្ចឹងដល់ត្រាំគាត់ចូលចិត្តលេងអាធុងកែមនៅក្នុងប្រទេសហ្នឹងប៉ុន្តែធុងកែមរបស់គាត់ធំជាងធុងកែមរបស់អ្នកដទៃចង់និយាយថាសាលារៀនមួយមន្ទីរពេទ្យមួយរោងចក្រមួយភោជនីយដ្ឋានមួយបូរីមួយអចលនទ្រព្យមួយទូទស្សន៍មួយអគ្រប់វិស័យក្រុមហ៊ុនទេសចរមួយ business មួយគ្រប់វិស័យសិតតែជាធុងកែមកើបលុយអក្រុមហ៊ុនទឹកក្រុមហ៊ុនភ្លើងក្រុមហ៊ុនចានឆ្នាំងក្រុមហ៊ុនឡានក្រុមហ៊ុនទូរស័ព្ទក្រុមហ៊ុនឡានពេទ្យក្រុមហ៊ុនកុំព្យូទ័រក្រុមហ៊ុនខោអាវអាក្រុមហ៊ុនមួយមួយហ្នឹងគឺជាធុងកែមមួយមួយហើយគេលេងហ្គេមហ្នឹងដើម្បីអូសលុយចូលក្នុងធុងមកឲ្យម្ចាស់ដល់ពេលអ្នកកាន់រត់អធុងហ្គេមប្រទេសទាំងមូលគឺជាធុងហ្គេមធំអញ្ចឹងត្រាំចូលចិត្តលេងធ្វើម៉េចឲ្យអាលុយទាំងលៀនទាំងកោតទាំងតោនដែលវាចរាចរធ្លាក់ពីលើចុះក្រោមពីក្រោមឡើងលើឲ្យចូលទៅក្នុងធុងហ្គេមត្រាំហើយត្រេមត្រាំហោះហោះពេលវាចូលមកទាំងលៀនទាំងកោតត្រាំហោះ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 វារំភើប the real excitement រំភើបពិតប្រាកដទៅគាត់អត់ត្រូវការលុយទៀតទេលុយគាត់វាច្រើនហួសពីការចាយទៅហើយអញ្ចឹងគាត់ fun នឹងអាហ្នឹង fun ដូចយើងដែលខ្ញុំលើកឧទាហរណ៍ថាអ្នកជក់នឹងចាក់កាស៊ីណូចាក់ល្បែងរហូតអស់គូតខោរហូតលក់ផ្ទះលក់ដីដូចពេលក្បាល8ជាន់អញ្ចឹងរហូតដល់សម្លាប់ខ្លួនរហូតពួកគេរំភើបនឹងអាហ្គេមនឹងពេកគេហ្វាន់នឹងអានឹងពេកសុកចិត្តលេងរហូតដល់ស្លាប់ខ្លួនរហូតអស់លក់ខ្លួនបើស្រីស្រីលក់ខ្លួនទៀតអញ្ចឹងវាអាហ្គេមនឹងវាឆ្ងាញ់ពេកវាសប្បាយពេកវារំភើបពេកអញ្ចឹងអានឹងក្នុងន័យធំរបស់ធុងហ្គេមរបស់ត្រាំមួយទៀតក្នុងន័យទម្លាក់ឲ្យទូចមកវិញកាលណាយើងធ្វើអីមួយគឺយើងសប្បាយនឹងធ្វើអាហ្នឹងឧទាហរណ៍យើងធ្វើអាចលនៈទ្របបើយើងធ្វើទាំងជូមុខជូហួញយើងធ្វើទាំងមុខដូចផ្ទះបាញ់គឺពេលហ្នឹងអត់ជោគជ័យទេពីព្រោះយើងធុញវាយើងស្អប់វាដល់កាលណាយើងធុញវាយើងស្អប់វាអត់ជោគជ័យទេព្រោះធ្វើឲ្យបានរួចហ្នឹងប៉ុន្តែបើសិនជាយើងសប្បាយវានឹងអាហ្នឹងដែល Steve Jobs ថាយើង laugh វានឹងអាហ្នឹងយើងធ្វើវាដល់ក្លោតហ្មងគឺរុញអារឿងហ្នឹងដល់ពុះភ្លឺអស់អាហ្នឹងជោគជ័យធ្លាក់ហ្មងដូចខ្ញុំអានសភើត្រាំខ្ញុំអានប្រហែល5ឆ្នាំអានសភើ Robert ខ្ញុំអាន
ត្រាំហើយអត់យល់ខ្ញុំទុកចោលអានរ៉ូបឺតអានរ៉ូបឺតហើយរ៉ូបឺតទេញពលូតក្បាលខ្ញុំមើលទៅពីមួយកង់ទៅមួយកង់កាន់លូតខ្ពស់ទៅមើលភ្លឺទៅមើលត្រាំវិញយល់យល់ពលត្រាំទៅសេកប់ពពកបបាក់យល់ដល់ដូចអានបកមិញអពលយើងមិនពុះទេអត់យល់ទេតែដល់ខ្ញុំនិយាយថាវាធំធេងពុះប៉ុណ្ណឹងវាមិនអស់ទេចឹងចង់ថាអចង់ថាខ្ញុំចំណាយពេលសង្កុករាប់ឆ្នាំអគឺអមនៅក្នុងបន្ទប់ស្ងាត់តែម្នាក់ឯងពេលដែលគេចេញពីសាលាមកគេហូបបាយគេដេកអោបប្រពន្ធកូនគេខ្ញុំនៅសង្កុកក្នុងបន្ទប់តែម្នាក់ឯងជួនកាលក្នុងបណ្ណាល័យជួនកាលក្រោមសាលាកន្លែងកោមកាជាន់ទី1នៃសាលាផ្សេងផ្សេងជួនកាលនៅលើតវ៉ូស្តាតអូឡ িম ពិកថ្ងៃត្រង់គឺខ្ញុំហើយគឺដោយសេចក្តីស្រឡាញ់អារ៉ូបឺតចំណេះរ៉ូបឺតខ្លាំងពេកចំណេះត្រាំខ្លាំងពេកអញ្ចឹងថ្ងៃត្រង់ឡើងគឺគេមានសេចក្តីសុខតាមផ្ទះរៀងខ្លួនប៉ុន្តែខ្ញុំអង្គុយអានត្រាំដោយសេចក្តីស្រឡាញ់នៅចំណេះនឹងលឹះលុបអញ្ចឹងសប្បាយរំភើបនឹងអានឹងសេចក្តីស្រឡាញ់លឹះលុបនឹងចុងទីផុតលទ្ធផលធ្វើខ្ញុំអានរ៉ូបឺតយល់ត្រាំយល់អានឹងចាត់ទុកថាជាជំហានមួយអញ្ចឹងចង់ថាស្អីក៏ដោយកាលណាយើងធ្វើដោយមុខជូមុខដូចផ្ទះបាញ់មុខកញើអត់ចង់យើងស្អប់អានឹងហើយរឿងអីវាមិនជោគជ័យចឹងអាលេងធ្វើ business ក៏ចឹងដែរ business ម្ដងគឺលុយធ្លាក់ទាំងលៀនទាំងអីមកដូចត្រាំចឹងវាសបាយរំភើបនឹងអានឹងហើយក៏លេងសបាយនឹងលុយឯងព្រោះលុយវាច្រើនវាសបាយលេងអានឹងដូចយើងញៀនបៀញៀនញៀនស្អីមួយមើលសភើរឿងដូចមើលទូទាស់មើលកុនវីដេអូចឹងមានបានលុយណាមើលសភើរឿងមានបានលុយណាអស់លុយវិញនឹងមើលវីដេអូទូទាស់មានបានលុយណាប៉ិនយើងញៀននឹងអាហ្នឹងដល់កាលណាយើងញៀនអាហ្នឹងយើងហេវហ្វាន់នឹងអាហ្នឹងដូចយើងដើរកំសាន្តក្នុងពិភពវិនិយោគនៅក្នុងសួនច្បារវិនិយោគនៅក្នុងសួនច្បារនៃពិភពហិរញ្ញវត្ថុដ៏ស្រស់ត្រកាលដែលក្បាលយើងមើលធ្លុះឃើញសិតតែលុយការទៅដល់របស់ខួរនៅក្នុងសួនឧសានលុយដ៏ធំនោះដែលយើងមើលឃើញធ្វើឲ្យយើងរំភើបអញ្ចឹងហ្វាន់នឹងអាហ្នឹងដល់ហ្វាន់នឹងអាហ្នឹងអញ្ចឹងអានឹងហើយយើងធ្វើអត់មានថ្ងៃឈប់ទេដូចត្រាំយើងធ្វើរហូតអត់ម៉ោង3បានហូបបាយអញ្ចឹងដល់អញ្ចឹងអានឹងវាជាកលឹះជោគជ័យហើយបើយើងអត់ហ្វាន់ហ្នឹងយើងអត់ធ្វើដេកទៀះបាត់មិនអញ្ចឹងហើយដល់ដេកទៀះវាមិនជោគជ័យហើយត្រាំអត់មានបរាជ័យមានបរាជ័យច្រើនដែរហើយមានបរាជ័យមួយនោះធ្ងន់ធ្ងរមែនទែនប៉ុន្តែដោយសារគាត់វិញ្ញាណរបស់គាត់ទៅអាហ្នឹងហើយហ្វាន់នឹងអាហ្នឹងហើយហ្វាន់នឹងអាហ្នឹងហើយចឹងទោះបីគាត់បរាជ័យហើយក៏ដោយកូនគាត់នៅតែធ្វើរហូតដល់ផ្ទុះរាប់កោតមកវិញខ្ញុំលើកបរាជ័យមួយដ៏ធំរបស់គាត់ហើយគាត់អត់ចំណាយពេលកើតទុកទេគាត់កើតទុកមែនត្រឹមកើតទុកទេដល់ដេកថ្ងៃមនុស្សម៉ាក់ដូចត្រាំនឹងស្អប់ដេកថ្ងៃមែនទែនប៉ុន្តែដេកថ្ងៃមានន័យថាពិភពលោកនឹងខ្មៅងឹតចង់
ចង់ឲ្យតែយប់ទេប៉ុន្តែគាត់ងើបឡើង fight back ពេលដែលគាត់ធ្លាក់ជាពាក់គេប្រអជិត10កោត9កោត200លានដុល្លារអគាត់កប់ចូលក្រោមដីថា9កោត200លានអញ្ចឹងអដងគាត់ថាជីវិតរបស់គាត់ឃើញអ្នកសុំទានធនាគារតាមខ្ញុំចាំ90ធនាគារដែលគាត់ជាពាក់លុយគេធនាគារហូមគាត់យកមកអូសគាត់យកមកកន់នៅធនាគារហើយទុកសោកខ្មៅងឹតប៉ុណ្ណាយើងជាពាក់លុយគេយើងវេទនាផ្លូវចិត្តជាពាក់ទិញទួចវេទនាផ្លូវចិត្តចង់ងប់មកត្រាំជាពាក់ចិត្ត10កោត10កោតហើយធនាគារ90ហូមអូសគាត់យកមកកន់ឲ្យសោកអត់ត្រាំឆ្លើយអត់មានលុយសងអត់មានការប្រាក់ហើយនិយាយទៅកាន់គេគេមិនខឹងអត់មានការពួតត្រាំត្រាំថាគាត់អន់ជាងអ្នកសុំទានដើរអនាថាតាមផ្លូវទៀតអ្នកសុំទានដើរអនាថាតាមផ្លូវហ្នឹងមានតម្លៃថ្លៃជាងគាត់9កោត.200លានដងអញ្ចឹងគាត់ថោកជាងថោកជាងតម្លៃរបស់គាត់ថោកជាងអ្នកបាក់កអ្នកសុំទានតាមខ្នល់ហ្នឹង9កោតដងពួកគាត់អ្នកសុំទានហ្នឹងនៅលើដីឯងគាត់អត់លុយនៅលើដីអត់ជាពាក់ណាអដើរសុំទានគេប៉ុន្តែនៅលើដីគាត់មានជាពាក់ណាអ្នកសុំទានតែត្រាំថោកជាងអ្នកអ្នកសុំទាន9កោត200ដង200លានដង9កោតហើយ200លានទៀតលឹបចូលក្នុងដីអូគេគេមើងងាយពេលដើរកាត់តាមផ្លូវទៅទៅធនាគារដើម្បីទៅជួបគេគេហៅទៅជួបដើរនៅលើផ្លូវដែលធ្លាក់ទឹកកកតែម្នាក់ឯងល្ងាញាក់ញ័រហើយប្រពន្ធលេងទៀតអញ្ចឹងខ្មៅងឹតជីវិតប៉ុន្តែត្រាំគាត់ងើបឈរវិញព្រោះរូបមន្តវាមានពេញក្នុងខ្លួនហើយគាត់វានៅសល់រយៈពេលមួយដែលត្រូវហក់ឡើងវិញអញ្ចឹងទោះបីកាប់ដល់កោតដងក្នុងដីក៏នៅតែហក់រួចអញ្ចឹងអាចកំបាំងមួយនៃសិលឹកបៀហ្នឹងគឺហេវ្វាន់ហ្នឹងគឺថាវាញៀនហ្នឹងអាហ្នឹងពេកព្រោះវាមើលឃើញធុងហ្គេមលុយភ្នំពេញធុងហ្គេមលុយដ៏ធំកម្ពុជាធុងហ្គេមលុយដ៏ធំពិភពលោកធុងហ្គេមលុយដ៏ធំថោលុយទម្លាក់ពីលើទាំងតោនមកហើយហូរពីក្រោមទៅលើវិញទាំងតោននៅពេលធ្វើម៉េចយើងបកើតធុងហ្គេមស្ទាក់លុយហើយត្រាំបកើតហើយវារំភើបនឹងអានឹងសុបាយនឹងអញ្ចឹងជីវិតវិញ្ញាណទៅអានឹងហ្មងដូចយើងញៀនបរិយអញ្ចឹងដូចយើងញៀនគ្រឿងញៀនអញ្ចឹងវិញ្ញាណសុបាយនឹងអានឹងទៅហើយអញ្ចឹងវារុញយើងហោះឡើងទាំងលៀននឹងកោតអញ្ចឹងហេបើយើងអត់មានអានឹងគឺអត់មានរួចទេព្រោះយើងស្អប់នឹងអានឹងយើងធុញគាត់គេនិយាយពីអាហ្នឹងអត់ចង់ស្ដាប់ផងនិយាយពីរឿងលុយអត់ចង់ស្ដាប់និយាយរឿងហេរ៉ាញ់វត្ថុអត់ចង់ស្ដាប់រឿងនិយាយរឿងអចលនៈទ្រព្យអត់ចង់ស្ដាប់និយាយរឿង business អត់ចង់ស្ដាប់ហើយវាមិនមានរួចពញានយើងវាអត់មានអាហ្នឹងអត់សុបាយអាហ្នឹងដល់ពេលញានយើងសុបាយអាហ្នឹងញានយើងរំភើបនឹងអាហ្នឹងយើងញាននឹងអាហ្នឹងហើយទោះបី10កោតដងក៏វានៅធ្លាក់10កោតក៏វានៅហោះស្ទុយដល់លើមេឃមកត្រាំហោះមកដល់ហើយដល់ឡើងរហូតដល់ប្រធាននាយកបដិបត្តិបាទអរគុណលោកបណ្ឌិតបាទពិតជាអស្ចារ្យមែនគឺថានិយាយសាមញ្ញគឺថា have fun ឬក៏ចូលសប្បាយអញ្ចឹងគឺថាមិន
ផ្ទុយពីអ្វីដែលខ្ញុំឆ្ងល់ខាងដើមផ្ទុយឆ្លាស់មានន័យថាការងារដែលពេញចិត្តដែលស្រឡាញ់ធ្វើកាន់តែខ្លាំងគឺដូចជាការកំសាន្តទៅវិញអញ្ចឹងណាកំសាន្តទៅវិញអញ្ចឹងចូលបងប្អូនធ្វើអ្វីដែលខ្លួនស្រឡាញ់នៅពេលដែលយើងធ្វើអ្វីដែលខ្លួនស្រឡាញ់ហើយកាន់តែលំបាកយ៉ាងណាក៏ដោយគឺដូចជាការកំសាន្តទៅវិញប្រឹងកាន់តែខ្លាំងធ្វើការកាន់តែខ្លាំងដូចជាការកំសាន្តនេះហើយអ្វីដែលជាការជាសញ្ញាបាទី11របស់ Donald Trump បាទហើយនៅពេលនេះខ្ញុំបាទជួនធូជាមួយបណ្ឌិតគួយធីវីជំរាបលាពីទស្សនិកជនតែត្រឹមនេះបាទ